ប្រភេទ ASIC Plus 301 RAM 32GB 117 và ASIC Plus នេះ ទៅតែ ចូល stock ថ្មី ទេ បាទ ស្អាត ស្អាត តែ ម្ដង បាទ តម្លៃ ផ្ដល់ ជូន ត្រឹម តែ 317 ដុល្លារ ទេ បាទ សម្រាប់ បងប្អូន ដែល ត្រូវ ការ complete បាទ ជួយ ដាក់ លេខ មក បាទ នឹង លេខ 102 បង A8 2016 RAM 32 80 ដុល្លារ បាទ ស្អាត ទាំង 4 តែ ម្ដង អូយ ស្អាត មែនតែន បងប្អូន អើយ បាទ ស្អាត មែនតែន 80 រៀល ទេ រត់ តែ មាន ទេ បាទ complete ដាក់ លេខ ទូរស័ព្ទ និង ទី តាំង បង ណា បាទ នេះ គឺ A5 2017 RAM 332 103 លក់ តែ 75 ដុល្លារ ទេ បាទ ប្រភេទ នេះ ទៅ ចូល stock ទេ បាទ A5 2017 វា លក់ ឲ្យ តែ 75 ដុល្លារ ទេ អញ្ចឹង បងប្អូន ស្រឡាញ់ complete បាទ ជួយ ដាក់ លេខ ទូរស័ព្ទ និង ទី តាំង តម្លៃ ល្អ មែនតើ បង ខ្មៅ ស្អាត តែ ម្ដង បាទ និង បាទ នេះ គឺ ប្រភេទ ASIC 104 មក ASIC នេះ ក៏ ស្អាត ដែរ បងប្អូន មក RAM 332GB 104 70 ដុល្លារ បាទ ស្អាត ស្អាត ទាំង អស់ បាទ ស្អាត ស្អាត ទាំង អស់ ស្អាត មែនតើ តែ ម្ដង មិន ធម្មតា ទេ បងប្អូន បើ ត្រូវ ការ complete បាទ ជួយ តម្លាក់ លេខ បាទ 70 រៀល ទេ A ASIC បាទ 104 និង 105 បង A316 បាទ RAM 216GB 105 55 ដុល្លារ ក្រេត A ទាំង អស់ បាទ ក្រេត A ទាំង អស់ តែ ម្ដង បាទ ធានា ជូន ថា នៅ ស្អាត សំណុំ ស៊ីន តែ ម្ដង បាទ លេខ បន្ត គឺ V20 បាទ V20 នេះ ផ្ដល់ ជូន ត្រឹម តែ 58 ដុល្លារ ទេ RAM 464GB 58 ដុល្លារ បាទ និង ប្រភេទ Q6 បាទ Q6 នេះ គឺ ផ្ដល់ ជូន បងប្អូន ត្រឹម តែ បាទ 45 ដុល្លារ ទេ 107 បាទ និង 108 បាទ 108 នេះ គឺ Soul Prime បាទ Soul Prime និង Luna 2 បងប្អូន មក 40 ដុល្លារ ទេ RAM 332 បាទ និង RAM 432 បាទ ត្រូវ ការ បាទ RAM 432 និង 2 បាទ model នេះ តម្លៃ ល្អ 40 រៀល តែ អត់ មាន ទេ បង បាទ និង 109 អូ សំទោស 109 អត់ មាន ទេ 110 បាទ 110 នេះ គឺ ប្រភេទ គេ ថា Note 8 បាទ ស្អាត តែ ម្ដង RAM 46 RAM 664 បាទ ស្អាត តែ ម្ដង 4 ដើម បាទ មាន ពណ៌ Go ពណ៌ Dubai Play ពណ៌ Khieu និង ពណ៌ ខ្មៅ លក់ តែ 220 ទេ បាទ Note 8 បាទ និង ប្រភេទ model មួយ ទៀត គឺ P9 ទើប តែ ចូល stock ទេ បង P9 នេះ 85 ដុល្លារ 111 បាទ RAM 332 P9 Huawei ស្អាត ទាំង 6 គ្រឿង នេះ មក បាទ អញ្ចឹង ត្រូវ ការ ដាក់ លេខ បង ណា បាទ ដាក់ លេខ ឲ្យ ហើយ តម្លៃ ល្អ 100 សំទោស 95 ដុល្លារ J7 2017 RAM 332 បង លក់ ឲ្យ តែ 75 ដុល្លារ ទេ បាទ និង លេខ ប្រភេទ មួយ ទៀត គឺ ប្រភេទ បាទ J5 2017 RAM 232 63 ដុល្លារ បាទ ស្អាត ស្អាត បង ស្អាត ស្អាត បាទ និង លេខ បន្ត ទៀត គឺ V30 បាទ V30 Plus នេះ ផ្ដល់ ជូន បងប្អូន តម្លៃ ល្អ បាទ 115 និង 135 RAM 4 128GB បង បាទ RAM 4 128 ស្អាត មែនតើ សម្រាប់ បង ត្រូវ ការ complete ដាក់ លេខ បាទ V30 Plus និង លេខ បន្ត គឺ P9 បាទ P9 Line នេះ លក់ តែ 45 ដុល្លារ ទេ P9 Line RAM 216GB បាទ P9 Line និង លេខ បន្ត បង On 7 2000 បាទ 16 បាទ ផ្ដល់ ជូន ត្រឹម តែ 100 សំទោស 58 ដុល្លារ ទេ បាទ លេខ បន្ត ទៀត គឺ ប្រភេទ គេ ហៅ ថា V Nova 3E បង RAM 432 បាទ 125 RAM 432 ស្អាត មែនតើ បង ណា Nova 3 អរគុណ ច្រើន សម្រាប់ ការ គាំទ្រ complete តម្លាក់ លេខ ទូរស័ព្ទ និង ទីតាំង ម៉ាញ់តិចនិង តម្លាក់ដល់បងប្អូន ជាពិសេស complete ជួយ share video នេះផង អរគុណ ច្រើន